ជម្រាបសួរប្រិយមិត្តទាំងអស់គ្នាស្វាគមន៍មកកាន់ Channel សម្រាយរឿងរបស់ Admin Moshita ជួបគ្នាជាមួយ Admin ម្ដងទៀតនៅក្នុងសាច់រឿងថៅកែស្រីច្រិចភពក្នុងភាគ2ទាំងអស់គ្នាបន្ទាប់ពីស៊ូយាបានដើរមើលការរស់ស៊ីនៅក្នុងរាជធានីមួយនេះហើយស៊ូយាក៏មានផែនការមួយទៀតគេបានហៅស៊ឺចិនជាមួយនឹងអ្នកប្រុសតូចហ្នឹងមកញ៉ាំអាហាររួមតុជាមួយគេហើយនេះគឺជាផែនការនៅក្នុងការបបួលអ្នកផ្សេងហ្នឹងមកឲ្យមិនដាក់ទុននៅក្នុងការបើកហាងរស់ស៊ីរបស់គេព្រោះអីគេមកនេះអត់មានអត់សូវមានប្រាក់ច្រើនទេអញ្ចឹងមុននឹងឲ្យនរណាម្នាក់ហ៊ានមិនដាក់ទុនលើការរស់ស៊ីរបស់ខ្លួនស៊ូយាក៏ប្រើវិធីនៅក្នុងការចូលទៅស្និទ្ធស្នាលជាមួយនឹង2នាក់ហ្នឹងរាប់អាន2នាក់ហ្នឹងដូចជាមិត្តភក្តិជាមួយនឹងគេហើយមកប៉ាវ2នាក់នេះញ៉ាំអាហារមួយពេលធ្វើមើលតែខ្លួនឯងហ្នឹងមានលុយច្រើនអញ្ចឹងអត់ដឹងថាភោជនីយដ្ឋានមួយនេះគឺមានអាហារគេថ្លៃថ្លៃហ្នឹងណាទាំងស៊ឺចាន់ជាមួយនឹងអ្នកប្រុសតូចក៏ប៉ុងតែឆ្ងល់ហើយថាមិនសុខសុខហ្នឹងស៊ូយាហ្នឹងប៉ាវពួកគេញ៉ាំអីអញ្ចឹងជាពិសេសគឺស៊ឺចាន់ហ្នឹងតែម្ដងគេឆ្ងល់ណាប៉ុន្តែគេអត់មាត់ស្អត់ស៊ូនាំអីទេស៊ូយាក៏ចាប់ដើមធ្វើការកម្មង់ម្ហូបគ្រាន់តែបើកមើលមនុយមុខម្ហូបរបស់គេហ្នឹងបើកភ្នែកយ៉ាងសស្កាឲ្យពួកអីតម្លៃថ្លៃស៊ឺចាន់គេឃើញការស្ទាក់ស្ទើររបស់ស៊ូយាគេដឹងហើយអញ្ចឹងគេក៏បាននិយាយធ្វើជាបង្ខំជំរុញចិត្តគេសួរថាយ៉ាងម៉េចមិនកម្មង់ទៅហើយស៊ូយារបស់យើងហ្នឹងក៏ចិត្តខ្លាំងដែរមិនដាក់ទុនរៀងច្រើនបន្តិចហើយក៏ប្រាប់ឲ្យអ្នកបម្រើហ្នឹងលើកមុខម្ហូបណាដែលថ្លៃបំផុតនៅក្នុងហាងហ្នឹងយកមកហើយយកមកមែនអ្នកនរអគ្នីអើយឡើងពេញតុកអើគឺថាស៊ូយារបស់យើងហ្នឹងបើកភ្នែកឡើងសស្កាម្ដងទៀតហើយដំបូងស៊ូយាយើងភ័យខ្លួនដែរស្មានថាខ្លួនឯងហ្នឹងត្រូវចាញ់ហ្គេមហើយតែគេក៏បានរកឃើញវិធីសាស្ត្រមួយទៀតហើយគឺគេឲ្យពីអ្នកហ្នឹងញ៉ាំម្ហូបបណ្ដាស្ដាប់គេនិយាយពីការរស់ស៊ីបណ្ដាស៊ូយាប៉ិនខ្លាំងមែនតើគេបាននិយាយតាំងពីការដែលគេហ្នឹងបានដើររកទីផ្សារមិនឯងហៅដើរត្រួតពិនិត្យទីផ្សារហ្នឹងណានៅក្នុងតំបន់មួយហ្នឹងគឺមានការរស់ស៊ីបែបម៉េចហើយមុខជំនួយរបស់គេហ្នឹងដំណើរការដើររបៀបម៉េចនៅក្នុងការដើរប្រម៉ូទិនរយៈពេលប្រហែលថ្ងៃរបស់គេហ្នឹងគេក៏បានរកឃើញពីកោដដើរនៅក្នុងការបើកហាងរស់ស៊ីរបស់គេហើយស៊ូយានិយាយបញ្ចុះជាច្រើនក៏ដូចជាផែនការនៅក្នុងការរស់ស៊ីដែលធ្វើឲ្យអ្នកប្រុសតូចរបស់យើងហ្នឹងចាប់អារម្មណ៍មិនដាក់ទុនជាមួយនឹងការរស់ស៊ីរបស់ស៊ូយាស៊ូយាគេក៏សប្បាយចិត្តខ្លាំងមែនតើក៏ប៉ុន្តែអ្នកប្រុសតូចរបស់យើងគឺមិនសូវមានលុយច្រើនជាប់ខ្លួនទេគេមានតែប្រមាណសន្លឹកសម្រាប់ឲ្យស៊ូយានៅក្នុងការបណ្ដាក់ទុនចង់មិនឲ្យហាស៊ូយាគេចង់ប្រមូលលុយមុនដើម្បីចេញថ្លៃម្ហូបនៅពេលនឹងផងហើយមិននិយាយពីស៊ឺចិនរបស់យើងវិញដូចជាដឹងពីផែនការរបស់ស៊ូយាអញ្ចឹងគេក៏បានអស់សំណើជាមួយនឹងទង្វើរបស់ស៊ូយាស៊ូយាអស់ជំរឿនហើយដែរអ្នកប្រុសតូចមានលុយតែប៉ុណ្ណឹងហ្នឹងអញ្ចឹងគេក៏បានងាកមើលស៊ឺចិនម្ដងស៊ឺចិនហ្នឹងក៏តែឃើញស៊ូយាងាកមកគេក៏បាននិយាយឡើងលឿនថាគេអត់ដឹងអីគេគ្រាន់តែជាគ្រូពេទ្យទេប៉ុន្តែស៊ូយាអត់ទាន់ចោះចាញ់ទេព្រោះអីគេចង់ឲ្យស៊ឺចិនហ្នឹងក៏បានយកច្រឡំលើគេឯងហើយស៊ូយាហ្នឹងក៏ដើរទៅចាក់ស្រែឲ្យគ្រូពេទ្យស៊ឺចិនរបស់យើងតែគេក៏បានប្រទះឃើញថងប្រាក់របស់ស៊ឺចិនអញ្ចឹងគេក៏មានផែនការថ្មីឲ្យគឺបញ្ចុះស្រែឲ្យស៊ឺចិនហ្នឹងស្វឹងបន្ទាប់ពីផឹកចោះផឹកឡើងហ្នឹងគឺថាអ្នកស្វឹងសន្លប់សុំចោះចាច់មុនគេគឺជាអ្នកប្រុសតូចហើយបន្ទាប់មកហ្នឹងគឺថាស៊ូយានឹងឯងស្វឹងប៉ុន្តែនៅតែមានកម្លាំងចូលកែវជាមួយនឹងគ្រូពេទ្យស៊ឺចិនរបស់យើងគ្រូពេទ្យស៊ឺចិនរបស់យើងឃើញស៊ូយាស្វឹងចឹងហើយគេក៏បាននិយាយថាគេភ្លេចប្រាប់ស៊ូយាថាគេញ៉ាំស្រាមិនចេះស្វឹងទេតទៅអញ្ចឹងអត់មានអ្នកស៊ូយាដែរហ្នឹងណាប៉ុន្តែស៊ូយានឹងគេអត់ខ្វល់ទេព្រោះអីអ្វីដែលសំខាន់គឺគេចង់ឈ្នះស៊ឺចិនឲ្យបានដូច្នោះស៊ូយាគេក៏ប្រុងថានឹងទៅយកស្រាមកបន្ថែមទៀតប៉ុន្តែចៃដន្យអីហ្នឹងគេក៏បានតាក់ជើងឲ្យចពប់ទៅលើស៊ឺចិនអញ្ចឹងតែក៏ជ្រុលធ្វើឲ្យបបោមកទាំងពីរអ្នកហ្នឹងបានប៉ះគ្នាដែរតែខ្សែរឿងរបស់យើងក៏បានកើតមកដល់ព្រឹកឡើងហើយដែលស៊ឺចិនហ្នឹងក៏បានភ្ញាក់ពីគេងមកនៅក្នុងបន្ទប់មួយដែលគេមិនដឹងថានៅកន្លែងណាទេព្រោះឲ្យប្លែកសម្រាប់គេខ្លាំងមែនទែនហើយក៏មានស៊ូយារបស់យើងហ្នឹងក៏ពុកតែអង្គុយមើលមកគេភ្លឹះភ្លឹះនឹងឯងស៊ឺចិនក៏ភ័យស្លន់ស្លោស្មានថាស៊ូយាការពីយប់មិញធ្វើអីគេក៏ប៉ុន្តែស៊ូយាហ្នឹងក៏បានរំលឹកការចងចាំការពីយប់មិញតែបន្ទាប់ពីពួកគេទាំងពីរអ្នកបានថើបគ្នាហើយស៊ូយាគេក៏ចេញទៅយកស្រាពីអតិនដើម្បីបន្តផឹកទៀតក៏ប៉ុន្តែអតិនស្រារបស់គេហ្នឹងគឺជាទឹកឯងហើយតទៅពេលដែលគ្រូប៉ែស៊ឺចិនរបស់យើងញ៉ាំស្រាមួយអតិននឹងអស់ហើយគេក៏បានស្វឹងលេលើលេងដឹងអីហើយដូច្នោះហើយក៏ស៊ូយាហ្នឹងមានឱកាសនៅក្នុងការឲ្យស៊ឺចិនហ្នឹងចោះកុងត្រាជាមួយនឹងគេនៅក្នុងការវិនិយោគលើការបើកហាងរ៉ូស៊ីរបស់គេស៊ឺចិនបន្ទាប់ពីបានដឹងរឿងរ៉ាវការពីយប់មិញហើយគេក៏អស់វិចារជាមួយស៊ូយាប៉ុន្តែស៊ូយាក៏ថាកុំឲ្យបារម្ភអីគឺពួកគេទាំងពីរនាក់ហ្នឹងអាចស្នាក់នៅក្នុងផ្ទះហ្នឹងជាមួយគ្នាបានស៊ឺចិនកាន់តែលែងយល់ហើយរស់នៅក្នុងផ្ទះជាមួយគ្នាមិនទេគេក៏ចង់ចាក់ចែងពីផ្ទះហ្នឹងក៏មិនតែពេលដែលចេញមកដល់ទីធ្លាខាងក្រៅហ្នឹងបែរជាតាក់ចិត្តជាមួយនឹងទីធ្លានៅក្នុងផ្ទះហ្នឹងវិញទីធ្លាផ្ទះមួយនេះពិតជាស្អាតស្អាតខ្លាំងមែនតើសូម្បីតែ admin ហ្នឹងក៏ចាប់ចិត្តជាមួយនឹងទស្សនវិជ្ជាបែបហ្នឹងដែរអញ្ចឹងតែក៏ស៊ឺចិនហ្នឹងចូលអន្ទាក់របស់ស៊ូយាម្ដងទៀតហើយពួកគេទាំងពីរនាក់ហ្នឹងក៏ដើរមើលទីធ្លាខាងក្រៅផ្ទះហ្នឹងបណ្ដាស៊ូយាហ្នឹងក៏និយាយបណ្ដាថាផ្ទះមួយនេះគឺគេបានជួលនៅក្នុងតម្លៃថ្លៃហ៎ប៉ុន្តែពួកគេអាចរស់នៅក៏ដូចជាបើកការរស់ស៊ីជាមួយនឹងគ្នាអញ្ចឹងស៊ូយាគេរស់ស៊ីបើកហាងរបស់គេចឹងទៅរីឯស៊ឺចិនហ្នឹងក៏អាចធ្វើការបើកព្យាបាលអ្នកជំងឺបានដែរព្រោះអីប្រជាជននៅក្នុងទីក្រុងមួយនេះមានការជឿជាក់ទៅលើព្រះគ្រូហើយបើស៊ឺចិនណានៅជាមួយនឹងទេពធីតាដូចជាគេអញ្ចឹងស៊ឺចិនក៏អាចធ្វើការព្យាបាលអ្នកជំងឺជាធម្មតាបានស៊ឺចិនបន្ទាប់ពីបានស្ដាប់ការបញ្ចូលហើយក៏ដូចជាបានឃើញនៅទស្សនវិជ្ជាក្នុងផ្ទះហ្នឹងគេក៏បានអូខេនៅក្នុងការចូលរួមការរស់ស៊ីជាមួយនឹងគ្នាឯស៊ូយាគេក៏រត់មកអនៅក្នុងបន្ទប់តែម្នាក់ឯងហើយក៏បើក screen ទូទាត់ពីទឹកប្រាក់ដែលគេនឹងចំណាញ់ហើយក៏ដូចជាចំណាយដែលគេត្រូវធ្វើការចំណាយទៅលើការរស់ស៊ីផងអីផងចឹងណាប៉ុន្តែនៅក្នុងដំណើរការនៃការរស់ស៊ីរបស់ស៊ូយាហ្នឹងគេក៏មានបេសកកម្មដែលត្រូវធ្វើដែរបេ
សកកម្មរបស់គេគឺត្រូវតាមស្វែងរកអ្នកដែលធ្វើឃាតទៅលើមនុស្សម្នាក់ប៉ុន្តែអត់ទាន់ដឹងថាជាអ្នកណាហើយនៅក្នុងមីសិនមួយនេះសូយាគេក៏មានសិទ្ធនៅក្នុងការដឹងតម្រុយមុនដែរប៉ុន្តែគ្រាន់តែថាតម្រុយនឹងត្រូវចំណាយលុយដើម្បីដឹងវាសូយាស្ដាយលុយខ្លាំងមែនតើតែធ្វើម៉េចទេនេះគឺជាមីសិនហើយអញ្ចឹងគេក៏ចំណាយលុយនៅក្នុងការដឹងតម្រុយនីមួយនីមួយទៅអានេះដូចយើងលេងហ្គេមមែនតើអញ្ចឹងអ្នកងក់គ្នាតើយើងលេងយើងត្រូវតែចាយលុយដើម្បីទិញរបស់របរអីហើយបន្ទាប់ពីបានដឹងពីតម្រុយនីមួយនីមួយហើយស្រាប់តែអ្នកប្រុសតូចនឹងក៏បានមករករឿងស៊ូចិនថាស៊ូចិនហ្នឹងមិនក៏មករស់នៅក្នុងផ្ទះជាមួយនឹងស៊ូយីអញ្ចឹងដោយសារតែស៊ូយីគឺជាមនុស្សស្រីអញ្ចឹងណាឲ្យមករស់នៅជាមួយនឹងមនុស្សប្រុសតែពីរនាក់មិនកើតតែស៊ូយីមិនបានចាប់អារម្មណ៍ជាមួយនឹងពាក្យសម្ដីរបស់អ្នកប្រុសតូចទេគេបែរជារៀបចំកម្មវិធីជប់លៀងនៅក្នុងផ្ទះថ្មីរបស់គេហើយមានអ្នកចូលរួមនៅក្នុងការជប់លៀងមួយនឹងរំរេចឡើងពេញនឹងហ្មងហើយស៊ូយីហ្នឹងគេជាអ្នកចាក់ DJ ឲ្យដូច EDM អញ្ចឹងគេចូលរួមមកសบายហឹកហាក់ឡើងពេញនឹងប្លែកអីតែស៊ូចិនហ្នឹងគឺដេកក្នុងបន្ទប់ដេកអត់លក់ទេដោយសារតែថ្លង់ជាមួយនឹងការរំរេចនឹងខ្លាំងមែនតើដោយទ្រាំបានណាស៊ូចិនហ្នឹងគេក៏ចេញមកនិយាយជាមួយនឹងស៊ូយីក៏ប៉ុន្តែស៊ូយីស្មានថាស៊ូចិនហ្នឹងចង់រៀនរំអញ្ចឹងគេក៏បង្រៀនឲ្យស៊ូចិនហ្នឹងរំជាមួយគេទៅតែរំតែពីរនាក់គេទេហើយស៊ូចិនហ្នឹងគ្នាឡើងអត់យល់ពីក្បាច់រំរបស់ស៊ូយីបានត្រឹមតែសម្លឹងមើលមុខរបស់ស៊ូយីនឹងឯងតែសួយខ្លាំងមែនតើស្អាតតែអ្នកចិត្តខាងរបស់ស៊ូយីនឹងក៏បានគប់ពងមាន់មកចំកណ្ដាលក្បាលរបស់ស៊ូចិនអញ្ចឹងស៊ូយីក៏សុំទោសស៊ូចិនចំពោះរឿងហេតុដែលគេបានធ្វើគេក៏សន្យាថាចាប់ពីថ្ងៃហ្នឹងតើគេនឹងធ្វើជាមិត្តរួមនៅក្នុងផ្ទះហ្នឹងឲ្យបានល្អបើន័យថាមិនរំខានទៅដល់ស៊ូចិនទៀតប៉ុន្តែសង្ស័យតែស៊ូយីហ្នឹងនិយាយបានតែមកតែព្រោះអីនៅព្រឹកបន្ទាប់ស៊ូយីគេក៏បានធ្វើការហាត់ប្រាណហាត់យូហ្គារបស់គេហ្នឹងដោយស្លៀកពាក់វាវាព្រោះអីគេហាត់ប្រាណគេត្រូវពាក់ក្អាលអញ្ចឹងហើយស៊ូចិនហ្នឹងគ្នាចេញមកឃើញអញ្ចឹងរត់ចូលបន្ទប់វិញឡើងលឿនតោះតែយប់ឡើងទៀតស៊ូចិនហ្នឹងគ្មានបានគេងទេព្រោះអីស៊ូយីបានញ៉ាំស្រាឡើងស្វឹងហើយស្រែកអាឡេឡូហៅម៉ាក់ម៉ាក់ឡើងពេញហ្នឹងស៊ូយីក៏បន្តធ្វើរឿងផ្លែផ្លែរហូតថ្ងៃហ្នឹងគេតបតែងមុខម្ដងតែងមុខហើយគេក៏មកសួរស៊ូចិនឲ្យស៊ូចិនហ្នឹងវាតម្លៃលើការតែងមុខរបស់គេយ៉ាងម៉េចដែរស៊ូចិនអៀនអត់សូវហ៊ានមើលមុខស៊ូយីចាំចាំឯងប៉ុន្តែគេក៏ថាស្រស់ស្អាតអញ្ចឹងស៊ូយីគេសប្បាយចិត្តគេហត់ទៅបាត់ប៉ុន្តែស៊ូយីបានយកជក់ផាត់មុខរបស់ខ្លួនហ្នឹងដាក់ចូលឆ្នាំងដាំថ្នាំរបស់ស៊ូចិនធ្វើឲ្យស៊ូចិនខឹងខ្លាំងមែនតើគេក៏ទៅតាមស៊ូយីដើម្បីចង់ស្ដីឲ្យស៊ូយីក៏ប៉ុន្តែស៊ូយីនេះគេកំពុងតែប្រៀនកូនចៅរបស់គេពីរបៀបរបបនៅក្នុងការបើកហាងនៅថ្ងៃស្អែកអញ្ចឹងទៅក៏ស៊ូចិនមិនបានថាឲ្យទេហើយហាងដែលស៊ូចិនថានឹងបើករ៉ូស៊ីហ្នឹងគឺជាហាងលក់គ្រឿងកោបឥឡូវដល់ពេលវេលាស្អែកឡើងហ្នឹងស៊ូយីគេត្រូវធ្វើការបើកហាងរ៉ូស៊ីរបស់គេហើយក៏មានសេះសៃយ៉ាងច្រើនណាស់នៅមុខហាងរបស់គេក៏ប៉ុន្តែស្រីស្រីទាំងអស់ហ្នឹងមិនមែនមកទិញគ្រឿងកោបទិញគ្រឿងសម្អាងអីពីស៊ូយីទេគឺមកឲ្យស៊ូយីហ្នឹងប្រទានពរឲ្យពួកគេស៊ូចិនឃើញអញ្ចឹងគេសង្ស័យថានឹងជាផែនការរបស់តាកប៉ោងហើយតែពិតទៅនឹងជាផែនការតាកប៉ោងមែនហ្នឹងពួកអីតាកប៉ោងចង់ឲ្យស្រីស្រីទាំងអស់ហ្នឹងមកអុកលុកការ៉ូស៊ីរបស់ស៊ូយីស្រីស្រីទាំងអស់ហ្នឹងសុំឲ្យទេពធីតាស៊ូយីរបស់យើងហ្នឹងឲ្យមនុស្សប្រុសមកគេម្នាក់មួយម៉ៅអញ្ចឹងឲ្យស៊ូយីគេដឹងវិធីបដាឲ្យពួកអីគេលក់គ្រឿងកោបគ្រឿងតុបតែងមុខឯឆ្នាំហើយគេក៏បានយកបងស្រីម្នាក់ហ្នឹងទៅធ្វើការផ្លាស់ប្ដូរមុខមាត់របស់គាត់ឲ្យស្រស់ស្អាតជាងមុនស៊ូយីមានកំណត់នៅក្នុងការរ៉ូស៊ីខ្លាំងមែនតើពួកអីគេមកពីសម័យទំនើបណាកាលណាដែលយើងបើកហាងរ៉ូស៊ីយើងប្រមូលផលិតផលយើងបន្តែគេមិនទាន់បានដឹងថាផលិតផលយើងហ្នឹងប្រើប្រាស់ទៅវាបែបម៉េចផងដែរឆ្នាំហើយស៊ូយីក៏ប្រើប្រាស់វិធីសាស្ត្រមួយហ្នឹងនៅក្នុងការផ្សព្វផ្សាយផលិតផលរបស់ខ្លួនអញ្ចឹងបន្ទាប់ពីស៊ូយីផាត់មុខឲ្យបងស្រីម្នាក់ហ្នឹងហាគឺគាត់សម្រាប់របស់គាត់នឹងផ្លាស់ប្ដូរ360ដឺក្រេមកតែគាត់ស្រស់ស្អាតអញ្ចឹងហើយមិនថាមនុស្សប្រុសម្នាក់ដែលគាត់ចង់បានហើយចង់បានប្រមាណក៏បានដែរឃើញប្រុសទាំងអស់ហ្នឹងដេញតាមគាត់ដោយសារតែគាត់ក្មេងស្អាតជាងមុនហើយស្រីស្រីផ្សេងទៀតតើតែឃើញគាត់ហ្នឹងស្អាតអញ្ចឹងក៏នាំគ្នាសម្រុកចង់ទិញផលិតផលរបស់ស៊ូយីហើយក៏សំមុខតាកប៉ោងដែរថាមកអុកលោកការ៉ូស៊ីរបស់គេដែលចុងក្រោយដូចជាប្រម៉ូទអតិថិជនឲ្យគេអញ្ចឹងមកស៊ូយីវិញសប្បាយចិត្តញឹមមិនមន់ចិត្តទេដោយសារតែថ្ងៃហ្នឹងគេរកប្រាក់បានច្រើនថ្ងៃបើកហាងដំបូងជោគជ័យប៉ុណ្ណឹងហើយអញ្ចឹងទៅស៊ូយីជាមួយនឹងស៊ឺចាន់ហ្នឹងក៏ជប់លៀងញ៉ាំអីជាមួយនឹងគ្នាស៊ូយីហ្នឹងញ៉ាំសាដល់សវងថ្ងៃអញ្ចឹងគេក៏បានសួរនាំពីមនុស្សដែលគេចង់តាមស្វែងរកពួកឯមនុស្សម្នាក់ហ្នឹងពាក់ព័ន្ធជាមួយនឹងកណីឃាតកម្មអីអញ្ចឹងត្រង់ចំណុចមួយនេះគេអត់បានបញ្ជាក់យ៉ាងច្បាស់នោះទេគ្រាន់តែថាស៊ូយីហ្នឹងកំពុងតាមស្វែងរកម្នាក់ហ្នឹងហើយក៏បានឆែកឆេរទៅលើស៊ឺចាន់ថ្ងៃលោស៊ឺចាន់ហ្នឹងមានដាវដោយម្នាក់ហ្នឹងស៊ឺចាន់គ្នាអៀនខ្លាំងមែនតើសុកសុកមកចង់ឆែកឆេរកូនប្រុសគេអត់ម៉េចទេអញ្ចឹងហើយស៊ឺចាន់ហ្នឹងគេក៏អង្វែងដែរមកគិតបញ្ជីវិញការគិតបញ្ជីមួយនេះក៏ឲ្យស៊ូយីសបាយអខ្លាំងពេកដោយសារតែមិនទាន់បានទូទាត់ថ្លៃចំណាយផងហ្នឹងហើយមិនគិតថាប្រាក់ទាំងអស់ហ្នឹងសេះតែប្រាក់ចំណាយបានទៅលើខ្លួនឯងមែនអញ្ចឹងស៊ឺចាន់ហ្នឹងគេក៏ទូទាត់ច្រឡាងទៅគឺសន្លឹកទាំងអស់ហ្នឹងបានលើស៊ឺចាន់ទាំងអស់រីឯកាក់សេនកាក់សេនហ្នឹងបានទៅលើស៊ូយីស៊ូយីពិតជាខកចិត្តខ្លាំងមែនតើហើយក៏ទ្រាំមួយទង្វើរបស់ស៊ឺចាន់លែងបានហើយដេញឲ្យស៊ឺចាន់ហ្នឹងត្រឡប់ទៅបន្ទប់របស់ខ្លួនវិញទៅអញ្ចឹងខ្សែរឿងនៅក្នុងភាគ2របស់យើងហ្នឹងក៏អេដមីនសុំស្លេះតែប៉ុណ្្នឹងហើយចាំជួបគ្នាជាមួយអេដមីនម្ដងទៀតនៅក្នុងភាគក្រោយទាំងអស់គ្នាអរគុណច្រើនជម្រាបលាបាយបាយ